បាទនេះគឺ BMS បិទស្មាច់រួចហើយបងប្អូននេះគឺស្លឹកនេះកែរួមគឺយើងធ្វើសិតតែ2ជាន់អស់បងប្អូននេះគឺ30អាំពែ5ឈុតធានាអគុយប្រយុទ្ធបានយូរបងប្អូនគឺសិតតែ balance តម្លើងលើអឺលើក្តារ balance ចូលម៉ាស៊ីនតម្រៀប full ថ្មហើយស្អាតអស់បានចាប់ផ្ដើមតម្លើងចូលបងប្អូនអញ្ចឹងបងប្អូនមានតម្រូវការតាក់ទងបាននេះគឺប្រភេទ30អាំពែ12វ៉ុលធានាជូនបងប្អូនមកពេញចិត្តមកពេញចិត្តមកគឺនេះយើងបានបិទស្មាច់បិទអីឲ្យបងប្អូនមកស្អាតស្លឹកនេះកែក៏ប្រើពីរជាន់ហ្នឹងបងប្អូននេះស្រាប់ពីរជាន់ហ្នឹងនេះត្រៀមកັບលើអានេះយើងកັບជាមួយនឹងម៉ាស៊ីននេះម៉ាស៊ីន auto ទំនើបនេះបងប្អូនមានតម្រូវការបងប្អូនអាចតាក់ទងបានបងប្អូននេះគឺ30អាំពែយើងសម្រាប់តម្លើងទុកនៅក្នុងស្តុកយើងណាបងប្អូនហើយតម្លៃក៏មានតម្លៃពិសេសជូនដែរបងប្អូននេះគឺតម្លៃពិសេសជូនបងប្អូនមានតម្រូវការតាក់ទងមកតន់នៅស្តុកថ្មចាស់ហ្នឹងបងតន់នៅស្តុកថ្មចាស់យើងស្តុកថ្មចាស់យើងអស់ហើយ5ឈុតហ្នឹងទៀតអស់ហើយស្តុកថ្មចាស់អស់លីងហ្មងនៅតម្លៃចាស់ណាអានេះណាបើសិនជាវាប្រែប្រួលរបៀបម៉េចតម្លៃថ្មវានេះវាប្រែប្រួលវាម៉េចអាហ្នឹងចាំជំរាបប្រាប់បងប្អូនតាមក្រោយទៀតប៉ុន្តែបងប្អូនទិញក្នុងឱកាសមុនចូលឆ្នាំខ្មែរយើងនេះអឺក្រោយចូលឆ្នាំខ្មែរយើងហើយនេះចូលឆ្នាំខ្មែរហើយនេះគឺនៅមានតម្លៃពិសេសជូនបងគឺតម្លៃគឺធូរគឺសម្រាប់ធូរសម្រាប់បងប្អូនដែលមានតម្រូវការផ្នែកអាគុយប្រយុទ្ធអានេះធានាលើប្រយុទ្ធប្រយុទ្ធគឺមួយអែមហ្មងស្តង់ដាបងអានេះគឺប្រយុទ្ធបានយូរម៉ោងកាន់ភ្លើងបានល្អហើយធានាជូនបងប្អូនមួយឆ្នាំព្រោះអាគុយដែលចេញពីខាងពូផ្លោកទៅគឺធានាជូនមួយឆ្នាំហើយទិញទៅមានអាគុយមួយដុំសាកមួយហើយនេះគឺ BMS 150អាំពែហើយនេះកែគឺកັບឲ្យមកពេញចិត្តបងគឺសិតតែពីរជាន់ណានេះកែដប់ដាក់ឲ្យដប់គ្រប់កន្លែងទាំងអស់បងអញ្ចឹងគឺការប្រើប្រាស់គឺពូផ្លោកធានាថាគ្រប់ពែជូន30អាំពែគឺគ្រប់30អាំពែជូនបងអីវ៉ាន់គឺធានាឲ្យមកស្តង់ដាទៅហ្មងគឺរៀបតាមលក្ខណៈបច្ចេកទេសព្រោះនេះយើងបានអឺ balance នៅលើក្តារហើយហើយក៏ចូលម៉ាស៊ីនតម្រៀបវ៉ុលថ្មហើយគឺនៅសល់តែកັບនីកាល់ហើយនឹង balance មួយសាទៀតហើយនឹង discharge ទាញរោមពែដើម្បីវាគ្រប់អាហ្នឹងគឺយើងអាចដាក់ចេញឲ្យជូនបងប្អូនប្រើប្រាស់បានហើយអីវ៉ាន់បងប្អូនមិនបាច់ភ័យព្រួយបារម្ភថាបោកអីទេហើយក៏សូមបញ្ជាក់ជូនម្ដងទៀតអាគុយដែលរៀបចេញពីខាងផ្លោកទៅតតែបងប្អូនវេលុយជូនមុនពេលលុយហើយបានខ្ញុំរៀបចំអីវ៉ាន់ដាក់ផ្ញើជូន25ខេត្តក្រុងដល់ណាក៏បានដែរសេវាវរៈបុនតាមខាងពូផ្លោកអ្នកចេញឲ្យអរគុណច្រើន។